លោកតាចាស់ព្រួយបារម្ភខ្លាំងណាស់ចំពោះរឿងដែលនាងរត់ទៅជាមួយបុរសម្នាក់រឿងនេះធ្វើម៉េចមែនហើយបងស្រីហួសហេតុពេកហើយអត់ទៅអូយទៅល្អតាំងពីដើមមកជំងឺឈឺថ្កាត់មិនឈប់ឈរម្ដងនេះទៀតត្រូវឆ្លងជំងឺរាតត្បាតធ្វើឲ្យដេកលើក្រែមិនរួចខាងក្រោយនេះមិនដឹងថាត្រូវរងទុក្ខលំបាកប៉ុណ្ណាទៀតទេបងទី2បងមានន័យម៉េចបងប្រុសលោកឪពុកមានអាយុច្រើនហើយគឺដាក់កំហុសក៏ជាមរណភាពទី2ឥឡូវនេះគាត់ត្រូវរងទុក្ខវេទនាដោយសារជំងឺឈឺថ្កាត់រហូតដល់រស់មិនដូចស្លាប់ដល់យើងជាកូនចៅអាចធ្វើអ្វីបានទេតើមិនគួរឲ្យលោកតាចាស់បានរួចផុតពីទុក្ខវេទនានៅទីនេះទេបាទលោកឲ្យក៏មិនទុកខ្ញុំថាចិត្តអាក្រក់អីព្រោះតែលោកពេញចិត្តនឹងភរិយារបស់នាងរាប្រសិនបើអ្នកភ្ញាក់ឡើងគ្រួសារនេះក៏នៅមានចំណែករបស់ខ្ញុំដែរតើអ្នកចង់បោះបង់លោកតាចាស់មែនទេហេខ្ញុំគិតថាពូទី2និយាយលោកតាចាស់ទៀតគាត់ពិតជាទទួលយកមិនបានទេនៅមុនពេលគាត់ស្លាប់ថ្ងៃដែលគាត់មិនអាចគ្រប់គ្រងលៀននឹងទឹកនោមរបស់គាត់បានប្រសើរជាងគាត់បានរួចផុតពីទុក្ខនៅពេលនោះឲ្យបានហើយអញ្ចឹងទៅឋានរកមួយផ្លែទៅទោះបីជារឿងនេះជាមធ្យោបាយចុងក្រោយក៏ដោយក៏ពិតជាគ្មានជំរឿនផ្សេងទៀតដែរទាំងអស់នេះគឺដោយសារតែសភាពដូចជាលីវ៉ានបង្កើតឡើងលោកតាយកចិត្តទុកដាក់ចំពោះគាត់ខ្លាំងណាស់តែអ្នកគិតថាគាត់អាចធ្វើបែបនេះបានដោយរបៀបណាពិតជាសប្បុរសអរគុណមិនចឹងទេហើយទី2អ្នកអាចនិយាយបែបនេះទៅកាន់បងស្រីបានដោយរបៀបណាបងស្រីគ្រាន់តែចង់ស្វែងរកសេចក្តីស្រឡាញ់ពិតហើយមិនចង់ត្រូវបានគ្រួសាររឹតពិតទៅនាងរំទៅជាមួយប្រុសកំណានតាមពិតទៅចរិតនាងមិនអាក្រក់ទេនាងមិនបានចង់ទទួលបន្ទុកសម្រាប់គ្រួសារនេះហៅថាពីអ្វីលោកតាយកចិត្តទុកដាក់ចំពោះគាត់ខ្លាំងគាត់មិនបីតែឈ្មោះផ្ទះប្រពោក៏ជារបស់គាត់ដែរបើគាត់មានមុនសិកាបន្តិចក៏គាត់មិនធ្វើរឿងបែបនេះដែរខ្ញុំមិនបោះបង់ចិត្តរបស់ខ្ញុំទេខ្ញុំដឹងអំពីការចងចាំតិចតួចក្នុងចិត្តអ្នកអត់ចាស់សោះចាប់ពីពេលនេះទៅកុំមាននរណានិយាយពីក្មេងស្រីដ៏គួរអាម៉ាស់នេះនៅចំពោះមុខខ្ញុំទៀតគ្រួសារលីរបស់ខ្ញុំបាទលោកឪពុក